្រូមេត្តាបាឡោឌុងចន្ទីដែលជាព្រះចៅអធិការវត្តព្រៃក្មេងប៉ុណ្ណឹងក្មេងទៅវត្តទេខ្ញុំតែសទ្ធាហ្នឹងកាច់ចាស់ហើយមិនជាក្មេងទេអ្នកក្មេងគឺឡុងចន្ទានេះទេតែក្មេងនោះអីសុំនមស្ការចំពោះព្រះអង្គគ្រូអក្យធម្មោហិព្រំបាទពភៈបាទមុខបាទមាត់មរយៈស្មានទៅរៀនតៃខ្វាន់ដូតាមពិតឥឡូវមកវិញហើយញោមហើយមកវិញឥឡូវនេះតមកវិញគឺគ្នាអាត្មាពីពួកគេជេរបចោលដូចគ្នានឹងប្រមាណនេះប្រមាណអង្គនេះមានអាត្មាមួយមានព្រះអង្គគ្រូហិបរមនឹងហើយពីរអង្គទៀតអង្គណាទេឃើញគេកូនសិស្សលោកគ្រូហៅសុខុនហើយមួយទៀតដឹងអង្គណាទេគេដាក់ថាកបៃយោណាណាអាត្មាគេសរសេរដាក់ថាឡុងចាន់ថោកពួកអាតិញ្ញាហ្នឹងគេថាឯងឡុងចាន់ថោកណាណាអាត្មាមាត់អក្រក់ណាមិនមែនមាត់ផ្អែមទេនេះបើធ្វើឲ្យអាត្មានិយាយតែអាត្មានិយាយឥឡូវហ្នឹងមកបាត់មកគីឡូឥឡូវហ្នឹងណាវាអត់ទំនងវាអត់សមហើយថ្ងៃនេះគិតថាទេស4រោងគិតថាដាក់អាហ្នឹងទាំង4រោងហ្នឹងមកឥឡូវវាយឲ្យមកព្រឹកព្រឹកមិញទេសនៅស្លារោងដាក់មកពោះស្នាទៅហើយឥឡូវនៅ3រោងទៀតគិតថាបើថារឹងដាក់ទៀតມັນទៅខ្លាចអីទេញោមវាមិនដែលមនុស្សស៊ីមនុស្សទេឥឡូវនេះនោះវាជេរបចោលយើងវាជេរតែក្រោយខ្នងឬក៏វាជេរតែក្នុងភេកហ្នឹងនៅមុខវាហ៊ានជេរអញ្ចឹងពុំម៉ាំងដេកដល់អាថ្នោតឥឡូវបានតែជេរក្នុងខំបិនអាឆ្កួតហ្នឹងហើយយើងទៅខ្វល់ទៅស្អីអាអាត្មានឹកឃើញថាអត់ទៅបើតាមចិត្តគិតថាមិនតបមិននិយាយអីទាំងអស់ដល់ឡកគិតសាប់សាប់ទៅអ្នកមើលយើងវាច្រើនហើយយើងទេសនានៅផ្លែលផ្លែលផ្លែលអានោះវាកាន់តែជេរឯងរហូតអញ្ចឹងបើលេងយើងវិញទេសធោះអាខ្លះលួចជេរឯងខ្លះហើយបានថាលោកសម័យឡើងមិនដូចសម័យព្រះអីអាណាគេរោវៃរោដំគេជេរពីមុខពីក្រោយអីអត់តបអត់តឥឡូវអត់ទេអត់មាននឹងថាមកលោកម្លំគ្នាបានអីវិញជេរឬក៏ជេរស្ងាត់ឲ្យបុកដៃទៀតលីយ៉ាងម៉េចឲ្យវាសំរឿងកុំឲ្យវាចាញ់គេពេកហើយសត្វតាគេអាណាចូលទៅប្រឡំបួសសងំសុខក្នុងពុទ្ធសាសនាអីតែបើចង់ចំណែនអញ្ចឹងមកបួសមកមកបួសមកសាកមើលទៅសាកមួយឆ្នាំអីពីរពុំអត់បាយងាប់បួនងាប់បកាច់បងចាប់ឈ្នះឥឡូវអញ្ចឹងមែននេះយកមកយ៉ានេះណាសាកដូចលោកមើលក្រាន់ដើរស្អីមុខអាអស់ហ្នឹងស្រីក៏លេងស្រាក៏ផឹកអីអូសពគ្រប់បែបយ៉ាងដើរទៅជេរដើរទៅចោលមកធ្វើឯងខន់បើអាចោលមិនសៀតព្រៀស្មុកហ្នឹង
អីចេះឯងធ្វើឯងក្រាន់បើអីណេណាអស្ចារ្យជាងលោកអីចេះចុះបើយើងវាលយមែនតែនយើងនេះទៅតាបួសមើលទៅហ្នឹងហើយកូនចៅ LDP ចូលមកបួសបួសទៅលេគេមកយកបាយឲ្យច្រាស់កដាំទ្រូងទៀតហ្នឹងមិនត្រូវមែនទេមានណាក៏យកឲ្យស៊ីទៅមុខអាអស់ហ្នឹងអណាក៏យកឲ្យស៊ីបើតង្វើចេញមកឧបមាថាបើវាបួសវិញវាគ្មានសោតធោទេអានេះជេរម៉ែបដ ாய் អ្នកណាយកបាយឲ្យវាស៊ីក៏ជេរម៉ែដែរអាហ្នឹងពីព្រោះជំនាញរបស់វាចេះតែជេរមកមុខទេម៉ែអ៊ំបដៅមកអញ្ចឹងតែកូនឯងជេរចាញ់គេហែកមកហត់ចោលកូនអញ្ចឹងយើងជេរហ្មងជេរច្រឡាក់កូនកូនឯងជេរចិត្តបានជោគជ័យបែបម៉ែអ៊ំគេបដៅអញ្ចឹងណឹងហើយហើយនិយាយនេះគឺមិនខ្លាចពួកនឹងខមមិនជេរទេហើយយកវីដេអូនឹងទៅកាត់តបោះហ្នឹងហើយអត់មានខ្លាចបើខ្លាចអ្នកឯងអត់មានទេសនាឡាយបន្តផ្ទាល់ឲ្យអ្នកឯងមើលទេមកវិថាឌឺដែរនិយាយទៅឡុងចន្ទថានឹងឌឺដែរណាណាណានិយាយវិថាឌឺហ៎តែបំកឋិនក៏ជេរម៉ែឯងសិនណាជិលកឹតច្រើនអាចេអញនឹងចុះពោះហើយថ្ងៃនេះអត់ឆានបាយហើយឆានតែខ្វាត់មួយនេះតែដល់កហើយតែខ្វាត់មួយក៏ជេណានឹងហ្នឹងណាអត់ឲ្យញោមអស់កម្លាំងតាំងពីថ្ងៃ200ខែអសោចមករហូតបើកឹតមកដល់ថ្ងៃនេះតនេបានប្រហែលជា2-3ថ្ងៃណា200ខែអសោចមករហូតដល់ឥឡូវអញ្ចឹងនេះ4ទៅវារៀងទៅស្រួលតែសឹងវាបានតិចខ្ញុំកំបានដេកយងកំអីងាប់ហើយឆានហ្នឹងក៏វាមិនទៅបានអនបាយឥឡូវតកង់ឡានក៏អនបាយលោកអ្នកទេសក៏អនកូនឆ្កែមកតាមហ្នឹងក៏អនហើយទិញតែសាច់គោវាស៊ីទេវាអនហ្នឹងហើយតាមពិតកូនឆ្កែហ្នឹងរើសបានញោមចេះមែនទែនស្រឡាញ់ទៅលេងគោវត្តក៏យោទៅទៅប៉ោយប៉ែក៏យោទៅទៅដល់ណាក៏យោទៅដែរហើយមានវិយាតចេះគោរពចេះអីលោកគឺវាគ្រាន់បើចេះអាខ្លះទៅចេះទៅលោកណានិយាយចង់និយាយឡើងដែរបើនេះនិយាយរៀងកុំឲ្យថាលោកនឹងអន់ហ៊ានមួយវាអីមួយវាអត់ទេឡងចាន់ថាបើថាអ្នកឯងមិនសូវរឿងថាដកដានដូចអត់សូវអីទេតែបើតាតែហ៊ានតែកាប់តបោះវីដេអូចេះចោម៉ែប៉ើងកតុយហ្នឹងហើយនិយាយចេញមកស្អីនៃណាគេសរសេរច្រើនណាព្រះអង្គចូលមើលក្នុង Facebook កណាទៅឃើញហ្នឹងចូលមើលទៅហ្នឹងឃើញព្រះអង្គហ៊ីវរុមឃើញឡុងចន្ទថាឃើញកូនសិស្សលោកគ្រូហៅសុខុនហើយឃើញមួយអង្គទៀតអ្នក4អង្គឯចូលមើលដល់សល់គេសរសេរនៅហ្នឹងអានេះដាក់ឈ្មោះឲ្យវាថាអាអំបែងក្បឿងខ្ញុំបែងក្បឿងវាមិនមែនក្បឿងសន្លឹកអានេះបែងយកធ្វើអីក៏មិនកើតអានេះបានតែមួយឯងដំវារៀងមូលហើយដាក់ក្នុងអាវិបអាស្លោកជាពីមអាហ្នឹងសម្រាប់បាញ់ហ្នឹងត្រូវវាថាយកធ្វើអីក៏មិនកើតអាហ្នឹងកំតិចឥឡូវនេះយើងនិយាយរឿងធោអាយើងបន្តិចណាយើងឆ្លៀតឱកាសតែប៉ុណ្្នឹងសិនបានណាមករោងឆ្លៀតប៉ុណ្្នឹងមករោងឆ្លៀតប៉ុណ្្នឹងបំកសលអោម៉ែញោមឃើញណាអាហ្នឹងយើងត្រូវឆ្លៀតឱកាសហ្នឹងបើយើងមិនឆ្លៀតគឺមិនកើតទេឲ្យពួកហ្នឹងមើលងាយក៏មិនកើតដែរហ្នឹងហើយ
យើងមិនខ្វល់ថាអ្នកឯងជាអ្នកមានអ្នកក្រអ្នកអាក្រក់អ្នកល្អអ្នកសអ្នកខ្មៅអ្នកចេះអ្នកដឹងអ្នកល្ងងអ្នកខ្លៅបើអ្នកគោរពខ្ញុំខ្ញុំនឹងគោរពអ្នកតែបើអ្នកជេរម៉ែខ្ញុំខ្ញុំក៏ជេរម៉ែអ្នកដែរអានេះហើយបើអ្នកមើលងាយខ្ញុំខ្ញុំក៏អត់ទុកមុខឲ្យអ្នកដែរអាហ្នឹងវាអញ្ចឹងហើយចិត្តអាត្មាអញ្ចឹងបើអ្នកឯងស្រឡាញ់គោរពខ្ញុំខ្ញុំគោរពអ្នកឯងគ្រប់ដបតែបើអ្នកឯងមើលងាយខ្ញុំខ្ញុំក៏មើលងាយអ្នកឯងដែរខ្ញុំថាចេះនិយាយតអ្នកឯងខ្ញុំក៏ចេះនិយាយដូចគ្នាល្អក៏ចេះអាក្រក់ក៏ចេះជេរម៉ែក៏ចេះជេរឪក៏ចេះមិនមែនបុះឲ្យល្ងងឲ្យញោមចេះមកអត់ផ្លេដល់គ្នាគ្រាន់តែលោកជេរមិនសូវលឺច្រើនពេកច្រើនទីជេរខ្សាប់នឹងជេរលឺក៏ថាយើងលោកក៏ចេះចុះចេះចុះប៉ុន្តែបើដល់កអានឹងទៅសិនចុះដើម្បីឲ្យពួកនឹងដឹងអាត្មាចង់លើកនៃធัวខ្លះដើម្បីឲ្យញាតិញោមពិចារណាអារឿងបញ្ហាដែលនៅក្នុងលោកយើងនឹងតែងតែជួបតែងតែប្រទះមានអណាចជាងរួចទី1ចំណាញ់បើគិតឃើញចំណាញ់សូមកុំភ្លេចរឿងអីបើគិតឃើញចំណាញ់សូមកុំភ្លេចរឿងខាតអញ្ចឹងសឹកចំណាញ់ហ្នឹងវាស្មើនឹងខាតយល់ណាបើគិតឃើញចំណេញសូមកុំភ្លេចរឿងខាតបើមើលឃើញស្អាតសូមកុំភ្លេចរឿងស្អប់បើឃើញស្រឡាញ់កុំភ្លេចគុណគាត់ធម្មតាថ្ងៃយប់ជាគូនឹងគ្នាឃើញទេអញ្ចឹងអារឿងចំណេញហ្នឹងញាតញោមរកស៊ីរាល់ថ្ងៃចង់ចំណេញអញ្ចឹងមែនទេញោមសូម្បីតែធ្វើបំហ្នឹងញាតញោមខ្លះក៏ចង់ចំណេញដែរចូលទិញទិញទិញឲ្យចំណេញបានពីស្បោងអីវិញបានពីព្រោះកូននៅផ្ទះអី4 5កូនអាកូនគេទៅទៅទុកចៅឲ្យនៅមើលអីចឹងទៅនិយាយខ្លះខ្ញុំកញ្ជះកូនដាច់ថ្លៃកូនមិនអស់ចិត្តចៅថែមទៀតអញ្ចឹងបើថាទៅបំទៅទៀនគេអីវិញឆ្នាំងគេអីស៊ីឡាច់ទៀតយកបបោយកឲ្យទាំងឆ្នាំងគេវិញនោះលើថ្ងៃទៅឲ្យ3 4ថ្ងៃយកទៅវិញខ្មាស់គេស៊ីដាច់ទី3ទៅមើលតាបំមកកពុះឆ្នាំបាយទៅទិញណាប៉ុន្តែរឿងចំណេញនេះការជួយដូរការរកស៊ីវាចំណេញក៏ប៉ុន្តែកុំភ្លេចតែខាតវានៅឯបជាមួយដែរទូកធំក្តោងធំមែនមែនញោមទូកតូចក្តោងក៏វាតូចដែរអញ្ចឹងបានពាក្យហ្នឹងហើយដែលអាត្មាតែងតែនឹកដល់ពាក្យចាស់គាត់ចំណាំពោលថាឃើញដំរីជុះកុំជុះតាមដំរីហ្នឹងណាវាជុះតាមដំរីវាមិនកើតទេលទ្ធភាពយើងធ្វើបានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងយើងកុំចង់ឲ្យវាលើសហ្នឹងកុំចង់ឲ្យវាហួសហ្នឹងវាមិនអាចទៅរួចទេហ្នឹងហើយធ្វើអ្វីក៏ដោយពាក្យចាស់មួយទៀតចំណាំនិយាយថាធ្វើចង្ក្រានឲ្យប្រមាណឆ្នាំសេចចេះអស់ហើយបាច់ទេបាច់អីមនំសោចេះញោមលោកគ្រូដុងចន្ទីនេះបើកឆាលបងស្អើថាអញ្ជួងថ្នោតណាវាមិនដើថ្នោតទេណាស្លោមជួមិនអើផ្លែថ្នោយេអានេះបានជួឯងលេងស្លោមជួថ្នោតមិនដើណាស្លោមជួថ្នោតអានឹងក៏គោថ្នោតញោមឆ្ងាញ់ឆ្ងាញ់មកមកគោថ្នោតនិយាយទៅហេវហ្មងញោមអ្នកកោថ្នោតបើហើថ្នោតអា
្ដងជូរថ្នោតស្មានដែលជួបអីអត់ដែរអត់ឃើញដើមថ្នោតហ្នឹងឯងថ្នោតមកពីណាញោមទៅបេះនៅភ្នំឯចកាហ្នឹងហើយពោសាធុហ្នឹងឯងចេះតែចាំចាំលោកនៅវត្តនេះមិនអានញោមលោកណាចិត្ត10អង្គហើយលោកគ្រូសក្កិញនេះអត់ដំណេទេញោមរវល់លេចរវល់កើតរវល់លេចរវល់កើតអាត្មារវល់តមរយៈក្នុងខែកឋិនហ្នឹងគាត់នៅរវល់ចុះគីឡូអស់ពី3គីឡូហើយលោកគ្រូដុំចាននេះនេះរវល់ខ្លាំងនិយាយពីរួយដូចដកឌឿមែនហើយមើលទៅញោមស្អាតសាច់អត់មានឆ្អឹងទេញោមរៀងសាច់សាច់អញ្ចឹងអាត្មាសង្ស័យយ៉ាពីមុនធ្វើបន់ប្រកេនលោកសាច់សាច់ហ្នឹងបានជាតិនេះលោកសពោសាច់អាត្មារៀងស្គមព្រះអង្គធីវរមរៀងស្គមពីមុនបែបធ្វើបន់អាសាច់សាច់ទីខ្លួនឯងចឹងចឹងប្រកេនលោកហ្នឹងខ្លួនបានរៀងបើបជីវចងគ្រឿងអញ្ចឹងតែបើញោមណាប្រកេនម្រះម្រះលោកសង្ស័យជាតិមុនអាម្រះចាប់ជាតិអីបងបកែប្រកេនម្រះងំពេកឥឡូវលេងសៅហើយទៅខាងអាត្មាអីណែណែទៅខាងអាត្មាអីលេងសៅហើយជាពិសេសអ្នកដែលទៅលេងឡុងច័ន្ទថាគេសួរដឹកគុណឆាន់អីបាទស្អីក៏ដោយញោមញោមឯងហូបអីអាត្មាហូបនឹងកណាគិតថាចង់ប្រកេនឆាក្តៅពេលទៅទៅអឺយកអាហ្នឹងក៏បានដែរញោមពីព្រោះចូលចិត្តអាហ្នឹងកណ្ដឹងនៅខាងតលេយត់ញោមខាងតលេខេត្តកដាលកាត់មកឥឡូវនេះថ្ងៃ2រោចនេះញាតញោមខាងអមរកាស្រុក5កក់នឹងបងតលេតែទៅហ្នឹងមិនមែនទៅដៃតទេទេណាញោមនេះសិតតែមានអីវ៉ាន់អីវ៉ែទៅជាមួយដូចជាខារបាវកត្រៃងៀតមនឆាហើយផ្លើមឆានេះសិតគឺឆ្ងាញ់ណាស់ណាហើយមានចង្ហាន់សពគ្រប់ទាំងអស់បើទៅដៃទៅទេក៏មិនដឹងឲ្យគាត់ទៅបាននៃអីដែរពីព្រោះយើងក៏វាមានអត់វាអត់មានអីត្រូវឲ្យគាត់ហើយបើគាត់ដាក់បាយទៅហូបខ្លួនឯងក៏ក្រាន់បើដែរគេលោកលោកឆាន់ហើយគាត់ចឹងទៅហើយបើគាត់ទៅទៅទេសោះអត់មានអីសោះលោកនេះមានស្អីទទួលគាត់ចឹងវាពិបាកដែរកន្លែងនឹងញោមរៀនចូលវត្តចូលវាឲ្យមានរបស់របរកំដរដៃទៅដៃទៅទេក៏វាមិនសមគួរដែរចឹងណាញោមនេះប្រាប់យកសពន្ធទេអញ្ចឹងអារឿងចំណេញឲ្យខាតហ្នឹងគឺវាគូគ្នាមួយទៀតមានយុះនិងអត់យុះមានយុះនិងអត់យុះហ្នឹងក៏ជាគូគ្នាដែរអារឿងគេមានយុះស័កមុខមាត់គេខ្ពង់ខ្ពស់និយាយតាមធម៌គឺគេមិនចេះចំណែនគេមិនចេះច្រណែនឃើញគេមានជួយអោឃើញគេក្រជួយអណិតឃើញគេបានស័ក្តិធំឃើញគេបានល្បីល្បាញជួយអោបើថាឃើញគេអាប់អោនឃើញគេអន់ជួយអណិតណែដែលទោសមិនចេះចំណែនគេហ្នឹងអាកន្លែងដែលមិនចេះចំណែនគេហ្នឹងវាអត់មានទោសហើយដល់អាចំណែនគេវាទៅជាកោតទោសតោនីកាយចំណែនគេអត់ដែលបានស័ក្តិធំទេញោមជាតិណាក៏តូចក៏ពេកក៏ប៉ុកដែរហើយបើយើងមិនចំណែនគេអាចបានយកស័ក្តិធំក្នុងបត្រៃ3ដកលេខ52នេះច្រឡំក្នុងបត្រៃ3ដកលេខ28តំពោ54កម្ម7គូកម្មទី6ឯកម្មទី6ឯកម្មទី5ឃើញណា
កម្មទី5ដែលព្រះអង្គសម្ដែងចំពោះសកលមាននុកណាការចរណែននឹងមិនចរណែនជាគូមួយហើយរឿងចរណែននាំឲ្យយុសៈតូចបើមិនចរណែននាំឲ្យយុសៈធំឃើញទេសម័យយើងឥឡូវនេះអ្នកចរណែនគ្មានណាចរណែនគឺចរណែនទៅលោកដោយអាត្មាទៅទេសមួយថ្ងៃ3-4រងញោមខ្លះតែមិនដឹងយកលុយទៅណាអស់ក៏មានស្អីលោកហ្នឹងបើមើលមានក្រាស់សក់សក់ឯងហ្នឹងអត់មានទេឃើញទេគោក្បីក៏អត់ដែរអញ្ចឹងជីវិតអ្នកបុរាណថ្ងៃនេះគឺក្រាន់តែមករស់ស្រួលប៉ុណ្ណឹងទេហើយរស់ស្រួលមិនមែនស្រួលទាំងអស់ទៀតតើអង្គណាចេះសំដែងចេះទេអីចឹងទៅយិតញោពុទ្ធបរិស័ទចេះតែនិមន្តចេះតែអីចឹងហើយបើអង្គណាលោកអត់ចេះអីសោះអាហ្នឹងបាល់សៀនដែរឃើញទេហើយយើងទៅចំណែនលោកទៅអីទៅចំណែនលោកទៅជេរលោកទៅមើងងាយលោកទៅអីហើយពុទ្ធសាសនានេះអត់មានប្រកាន់ទេថាអ្នកឯងប៉នេះប៉នោះអីអត់ថាពោះមិនបានមែនទេប៉អលីភីក៏ពោះបានសាកមកបួសមកអត់មានប្រកាន់ថាទេអ្នកឯងអលីភីមិនឲ្យពោះទេអត់មានចឹងទេគេថាចង់ចាប់ខ្លាវាតលចូលរូងខ្លាឥឡូវបើចង់ចាប់លោកណាដែលថាអ្នកឯងស្អប់ចូលមកពោះមកចូលមកពោះមកបើចាប់កូនឪមកពោះមកហ្នឹងហើយក្រងទីដល់មួយឆ្នាំពីរមូលអីមូលនោះបាត់ហើយឃើញទេសូមបីតលោកលោកដែលចូលហ៊ុនជាមួយពួកក្រុមគាត់ហ្នឹងក៏អាប៉ាត់អាប៉ាយដែរទៅឯណាមកឯណាក៏មុខឆ្កែខ្សែចម្រូវដែរវាមិនសូវវាមិនសូវពេញមុខទៅឯណាក៏ខ្មាស់គេដែរញោមធម្មតាទេគេអោថាអោក្រុមណាក៏ដែរអោតែ3សាច4សាច់ព្រៃក្បាល8វាមិនដែលមានប្រយោជន៍ទេវាដើរធ្វើគេរិះអាចចុកពោះព្រៃក្បាល8បើថាសែនត្រូវទៅស្រួលបើថាសែនត្រូវរិះអាចយ៉ាងនោះវាដើរធ្វើគេឆ្កើឆ្កៀលគេយ៉ាងហ្មងអាហ្នឹងវាអញ្ចឹងឃើញទេហើយខ្វះណាយចំណែនខ្វះណាយឈ្នាននេះមួយឈ្នាននេះអ្នកបុះអាអ្នកបុះអត់ក្បត់អត់បថៅហ្នឹងជាតែឈ្នាននេះចឹងទៅហើយតាមពិតអានេះបើនិយាយទៅតាមន័យមួយទៀតគេថាចរិតអាចគេហៅថាចរិតអាចាស្រ័យគ្នាតែប៉ុណ្្នឹងសារជាតិរបស់គ្នាគឺមានតែប៉ុណ្្នឹងបើឲ្យលើសហ្នឹងវាទៅមិនរួចវាបានតែប៉ុណ្្នឹងហ្នឹងវាបានតែប៉ុណ្្នឹងវាគ្មានអីទេតែប៉ុណ្្នឹងហ្នឹងអាហ្នឹងចឹងអញ្ចឹងអារឿងសាសានន្ទាហ្នឹងគឺជាគូគ្នាដែរដូចចំណិចស្មើនឹងខាតសាសោស្មើនឹងនន្ទាណាអាហ្នឹងអញ្ចឹងមួយទៀតគឺថាសកគូនឹងទុកកលែងណាមានសកកលែងហ្នឹងក៏មានទុកដែរចាំបែរនឹងយន្តញោមមនុស្សយើងវាមិនដាល់សករហូតទេសករហូតមានតែព្រះអរហន្តដែលលោកកាត់ផ្ដាច់នៅកិលៈជាសមុច្ឆេទៈតែយើងនៅជាបថុជនហ្នឹងពាក្យថាបថុជនប្រែថាជនអ្នកក្រាស់ដោយកិលៈឬក៏ថាបថុជនប្រែថាជនបថុញុចអាហ្នឹងក៏ត្រូវដែរបើខឹងទេអត់មានទុកដល់ស្អែកចឹងមែនទេបាត់ស្បែកជើងថ្ងៃហ្នឹងលួចយកវិញថ្ងៃហ្នឹងក៏បានលើយ៉ាងម៉េចឲ្យតែសោះសឹកបាន
បន្តធ្វើម៉េចធ្វើទៅកុំឲ្យតែបាត់បង់លោកបានណាបើយោយោបោះដឹកគុណដុងចន្ទនេះកុំយោបោះឡុងចន្ទថាឲ្យគោរពពីព្រោះរួមគ្រោះមកមករយៈកាលនេះនឹងព្រះអង្គហីបរមលោកត្រូវសឹកមិនតិចហើយក៏បួសវិញឡុងចន្ទថាមិនសឹកទេបន្តគេជេររហូតជេរតាមផេក Facebook ក៏ជេរជេរតាម YouTube ក៏ជេរចឹងបាន YouTube ហើយថ្ងៃនេះអាត្មាលេងប្រហោះហើយមិនខ្លាចទេប៉ុន្តែមិនប្រហោះទេពីព្រោះវាអញ្ញែអញ្ញៃច្រើនពេកមិនដឹងពីណាពីណីខ្លះយកទៅប្រហោះហើយបើអាត្មាហ្នឹងបែបគេរស់ស៊ីបានចឹងបានគេយកទៅប្រហោះច្រើនច្រើនក៏មែនដែរចឹងអាត្មាបង្កើត website ខ្លួនឯងផ្ទាល់បង្កើតឲ្យគ្រាន់តែចូលក្នុង Google ដាក់ពាក្យ longchantha.weebly.com ទៅប៉ុណ្្នឹងទៅអានឹងបោះអាត្មាផ្ទាល់ហើយចូលទៅមើលផ្ទាល់ហ្មង YouTube គឺលែងប្រហោះសពហ្មងហើយបើថាចង់ជេរអីទៅមើលផ្ទាល់ឯកជនហ្មងហ្នឹងអត់មានអញ្ញាអញ្ញាយអីទេហ្នឹងហើយទៅណាបានថាបើយបោកយបល់អញ្ញាអញ្ញាយច្រើនប៉ុន្តែសំខាន់យើងដឹងខ្លួនយើងហើយរឿងសពអរឿងទុកហ្នឹងវាមានគ្រប់គ្រឿងអ្នកបួសក៏អញ្ចឹងញាតិញោមក៏អញ្ចឹងដែរអញ្ចឹងមែនទេញាតិញោមគឺមានទាំងអស់គ្នាប៉ុន្តែយើងកុំគិតកុំខ្វល់ច្រើនធ្វើធម្មតាធម្មតាដោយលោកអ្នកទេសនាដោយថ្មឯងហ្នឹងបើសិនជាខ្វល់ខ្វាយរឿងគេជេរអូយអញឈឺក្បាលគេជេរអហូតអញឈឺក្បាលអត់អាចទេសនាកើតទេឬក៏ទេសកើតមិនអាចឡាយតាមភ័យឲ្យគេមើលកើតទេនៅឃើញថាអេឈប់ឡាយឈប់អីមកឡាយគេជេរអហូតអេទៅណាតែលោកចន្ទាអត់ខ្វល់ទេហើយជេរខ្លាំងឌឺហើយតាមតែខ្លាំងណាអាហ្នឹងចន្ទញាតញោមឥឡូវនេះរឿងកថាកថាយើងចតថ្ងៃនេះលោកចាស់ចតថ្ងៃនេះឲ្យស្អែកអូវេឥឡូវនេះនេះអញ្ចឹងសូនមិនល្ងាចមិញណាសូនមិនសំមិញអញ្ចឹងប្រហែលនេះស្អែកនឹងលើថាត្រូវទៅទេសនាមួយអាត្មានៅវត្តចក្រីទីងបលាយណានោះលោកគ្រូដុងចន្ទនេះណាហើយលើថាញាតញោមនឹងកក់កញ្ញរងចាំមើលឡុងចន្ទថាច្រើនមកហើយតាមព័ត៌មានមកប៉ុន្តែបានប្រមាណរៀលទេមើលទៅតែទៅទេអីវិញទាំងអត់បាច់ហ្នឹងចង់ឃើញចង់ស្កល់ធ្វើដូចឡុងចន្ទថាមកពីព្រះអង្គលើមុខឡើងក្រៀមស្ញេះទៅទេកាលពីមុនហើមញោមស្អាតទៅពីមុនទៅទីរមអីមិនបានមិនចំណាត់ទេឥឡូវនេះគឺហត់នឿយវាទៅជាដូចកែបជៀនស្មិតគឺអត់សូវស្រួលញោមសឹងមិនបានអីមិនបានហើយរវល់លេចរវល់កើតចឹងណាណាបានកាទៀវខោគោឆ្ងាញ់បាយ7ប៉ាហ្នឹងញ៉ាំអត់បានទេណាបានតែ2-3ថ្ងៃអីមកកុំ2-3ថ្ងៃមកកុំអីចឹងអាហ្នឹងបានតែបងថ្ងៃទីកុំអាហ្នឹងងាប់ហ្នឹងអាចចេញតាមញោមណាអាហ្នឹងហ្នឹងណាឥឡូវនេះអានិសង្កថាណាញាតិញោមដឹងគ្រប់គ្នាហើយណាអានិសង្កថាបើយើងនិយាយដោយន័យសង្ខេបខ្លីគឺអានិសង្កអ្នកធ្វើកថាមានចៃវរៈហ្នឹងគឺពូជតែផ្ដាល់មកវិញគឺរូបស្អាតហ្នឹងតែបងណាញាតិញោមរូបស្អាតពីព្រោះហេតុដែលនាំឲ្យរូបស្អាតវាមាន4យ៉ាងញោមស្ដាប់មើលបើមានក្នុងហ្នឹង1ទី1ឲ្យនៅបណ្ឌបាទទៀនឲ្យបាយទឹកនំចំណីហ្នឹងណា
ដល់ភិក្ខុសង្ឃចាស់ព្រឹទ្ធាចារ្យអីចឹងអ្នកកំសត់អ្នកអត់អ្នកគ្មានធម្មតាមនុស្សយើងបើអត់បាយស្អាតទេញោមអត់ស្អាតទេតើលាមានបាយមានអីហូបស្អាតមានសាច់មានឈាមពេញលេងស្រស់បោះស្អាតអាហ្នឹងមួយទី2ឲ្យចៃវរៈតែចៃវរៈនេះមានស្បង់ចំពោះសង្ឃដីអ្នកដែលញោមបានវេប្រកេនព្រះភិក្ខុសង្ឃគុំចាំព្រះវសាវត្តព្រៃក្មេងខេត្តកំពង់ស្ពឺអ្នកដែលដែលឲ្យចៃវរៈហ្នឹងគឺពួយដែលត្រឡប់មកវិញគឺរូបស្អាតហ្នឹងហើយទី3បោទីលានបច្ចេកដីវត្តអារាមសាលាឆាន់ព្រះវិហារបច្ចេកដីតម្កល់ព្រះសរីរិកធាតុព្រះសម្មាសម្ពុទ្ធដែលយើងបោសម្អាតហ្នឹងវត្តអារាមថ្ងៃសិលថ្ងៃអីហ្នឹងអត់អត់អស់លុយមករៀនទេហើយបន់បានឲ្យរូបស្អាតទៀតអនាគតជាតិអត់ដូចថ្ងៃសិលគេថាវត្តបើគ្មានលុយមកបានបន់ថាអត់ទេអត់មានលុយក៏បានគ្មានបាយគ្មានម្ហូបក៏បានគ្រាន់តែលោកអត់អីឆានបន្តិចទេតាពិតអត់មួយក៏មកវត្តកើតដែរគេមានលុយគេមានអីគេចូលកសាងបាំងស្គលយើងអត់អង្គុយអែបទៀនទៀនណាដល់លោកឆានណាទៀងចានទៀងសព្រាលាមព្រឹបព្រឹបងាប់បន់យើងបានមកសថិតជួនកាលអ្នកចូលលុយចូលកាក់បន់មិនបានប្រហែលយើងអ្នកលាមចានផងបានលៀងហ្នឹងអូចិត្តទៅជ្រះថ្លាទៅក៏មករបៀបលៀងបដោយអ៊ូបដោយថ្ងៃសិលមកមកអស់គ្នាស៊ីស៊ីអស់គ្នាសល់ប៉ុន្មានវិញអស់គ្នាលៀងលៀងតែអញអាហ្នឹងចប់ហើយញោមបាននិយាយគ្នាអញ្ចឹងកុំល្អូញោមលឺទេកុំល្អូធ្វើចេះធ្វើទៅណាហ្នឹងបោទីលៀនបច្ចេកដីចំណុចទី4ហេតុដែលនាំឲ្យរូបស្អាតទី4គឺមិនក្រោបខំណែអញ្ចឹងដូចធ្វើបំពេលនឹងអញ្ចឹងកុំកុំខំញាតញោមហើយបើខំខំផ្លែផ្លែបាក់ទៅដូចថ្មអីហ្នឹងបើតាមមកចិត្តក្តៅខំយូរប៉ុណ្ណោះទេធម្មតាធម្មតាដូចភ្លើងច្បាំងតែមកឆាវហើយធម្មតាដែរតែឃើញគេសរសេរអក្រក់ដំបងខំខ្លាំងដែរទៅខំខ្លាំងហ្នឹងដល់លកិតឲ្យពិចារណាយូរយូរថាទេអានេះវាធម្មតាធម្មតាវាជួយឯងឲ្យលោកបីទេតែខំកាត់តវីដេអូឯងរូបថតឯងបរិហារចេះចង់វាជួយឲ្យឯងលបៃហើយលបៃមែនគេមើលមកនោះមើលច្រើនតើមែនតើចឹងអរគុណហើយបង LDP ហើយមិនមិនឲ្យជួយជេរបចោលទៀតទៅសុំវណាឲ្យជេរទៀតទៅជេរចិត្តបានជោគជ័យហើយហ្នឹងហើយណាហ្នឹងហើយអញ្ចឹងចំណុចទី4មិនក្រោតខំញាតញោមសូមអនុមោទនាអ្នកចូលរួមប្រមាណប៉ុណ្ណេះចុះហើយมันបានសម្ដែងអីបន្តទៀតទេតែឯងថាត្រូវជាប់ទៅសំកសល់នោះទៀតហើយតកែវនោះមួយទៀតអាត្មាហ្នឹងហើយព្រះអង្គគ្រូដុងច័ន្ទនេះត្រូវក្រាលក្រងកឋិនអីទៀតហើយត្រូវនិមន្តទៅសម្ដែងណាយណីទៀតឥឡូវប្រមាណប៉ុណ្ណេះលើនោះខ្វះខាតណាសមអធិស្ឫយសម្ដែងនេះគឺមិនសូវមានកម្លាំងទេញោមគឺអស់កម្លាំងដូចអាត្មាថាអញ្ចឹងខ្វាត់មួយទេថ្ងៃនេះនិយាយមែនអត់មាននិយាយលេងខ្វាត់តែមួយទេប៉ុន្តែវាឆ្ងាញ់ទិញអំបិលអំបិលសុខខ្នល់គេហ្នឹងទិញ2000មកហែកជ្រក់ទៅកូនសិស្សគេជាបើកឡានឯនេះយកលោកដាក់ទៅអូឆ្ងាញ់បាយអំបិលពេកអឺអាហ្នឹងសាច់គោមកគីឡូអត់ដូរខ្វាត់ហ្នឹងអាហ្នឹងសម្រាប់